នេះមកថតខែធ្លាក់តកកំពង់ធ្លាក់តកខែ11ថ្ងៃ21កំពង់ធ្លាក់ព្រិលខ្លាំងដល់សោះក្តាស់ពីដីហើយមកថតនៅចំនៅកន្លែងចាស់ជំនាន់ដើមមកប្រហែល100ឆ្នាំមុនគេបោកអាវហ្នឹងនេះជាលើកទី2វីដេអូលើកទី2ហើយឥឡូវនេះទឹកឡើងទឹកល្អអស់ហើយនេះជាកន្លែងបោកអាវហ្នឹងគេដកចេញអស់ហើយគេដកលោកយាយដែលកំពុងអង្គុយបោកអាវហ្នឹងក៏ដកគេដកចេញហើយក៏អាវអីអូគេបានរើចេញបាត់ហើយគេដកចេញហើយឥឡូវហ្នឹងតកកកំពុងធ្លាក់ភ្លៀងផងហើយនឹងព្រិលស្នូធ្លាក់សកបោះហើយពេញកន្លែងផ្ទះចំណតដើមបោកអាវហើយទឹកឡើងល្អអស់ហើយលែងឃើញមានអីហើយតែឥឡូវបានថតបង្ហាញលើកទី2នៅខែល្ងាខែដែលធ្លាក់កំពុងធ្លាក់តកណាសកបោះចាអញ្ចឹងវីដេអូនេះបង្ហាញតែបន្តិចបន្តិចប៉ុណ្្នឹងទេខែធ្លាក់តកកន្លែងផ្ទះចាជំនាន់ដើមប្រហែល100ឆ្នាំមុនបោកកៅអៅហ្នឹង។